ជម្រាប សួរ បង ប្អូន ទាំង អស់ គ្នា មក ឆ្លើយ សំណួរ របស់ អ្នក ស្រាប់ បន្ត ទៀត ហើយ នៅ ក្នុង comment មួយ នេះ ក៏ បាន សរសេរ ថា លោក គ្រូ ខ្ញុំ រក ចំណង ចំណូល ចិត្ត អត់ ឃើញ តើ គួរ ធ្វើ ដូច ម៉េច ខ្ញុំ រក ជំនាញ ដែល ត្រូវ រៀន អត់ ឃើញ តើ គួរ ធ្វើ ដូច ម៉េច ហើយ សូម អធិស្ឋាន ចំពោះ សំឡេង រំខាន ផង ដោយ សារ តែ នៅ ចិត្ត នឹង គឺ គេ កំពុង តែ ជួសជុល ផ្ទះ អញ្ចឹង មាន សំឡេង អា ដែក អា អី ហ្នឹង វា អាច លឺ ចូល ខ្លះ ខ្លះ ហើយ តើតើង ជាមួយ នឹង ការ ដែល យើង រក ចំណង ចំណូល ចិត្ត រក មុខ វិជ្ជា រៀន អត់ ឃើញ វា ពាក់ព័ន្ធ ទៅ ជាមួយ នឹង ក្តី សុបិន និង គោល ដៅ របស់ យើង មនុស្ស យើង គឺ ត្រូវ ការ ក្តី សុបិន និង គោល ដៅ ដើម្បី ដឹង ថា តើ យើង គួរ រៀន អី យើង គួរ រៀន ជំនាញ អី ប៉ុន្តែ ភាគ ច្រើន គឺ អត់ មាន ទេ យើង អត់ មាន ក្តី សុបិន និង គោល ដៅ ហ្នឹង តាម ការ សិក្សា ទៅ គឺ ឃើញ មាន តែ មនុស្ស 3% តែ ប៉ុណ្ណោះ ដែល មាន ក្តី សុបិន ហ្នឹង ពិត ប្រាកដ សូម បញ្ជាក់ ផង ដែរ ថា ក្តី សុបិន វា មិន ជា រឿង មួយ ដូច យល់ សប អី ទេ វា មិន ជា រឿង សម្មល់ សម័យ អី ទេ ក្តី សុបិន វា កើត ចេញ ពី បញ្ញា របស់ យើង វា កើត ចេញ ពី មនសិការ របស់ យើង វា កើត ចេញ ពី ឆន្ទៈ របស់ យើង វា គឺ ជា បំណង មួយ ដ៏ ធំ នៅ ក្នុង ជីវិត របស់ យើង ដែល យើង ចង់ សម្រេច វា ខ្លាំង បំផុត អា ហ្នឹង វា គឺ ជា សុបិន ហើយ មាន មូល ហេតុ ជា ច្រើន ដែល ធ្វើ ឲ្យ យើង អត់ មាន ក្តី សុបិន ហ្នឹង វា អាច មក ពី បរិបទ របស់ យើង មក ពី នៅ តូច តូច ឪពុក ម្ដាយ របស់ យើង អត់ បាន តម្រង ទិស អត់ បាន បដោះ បដាល តាំង ពី តូច មក ហើយ លោក គ្រូ អ្នក គ្រូ ក៏ គាត់ មិន បាន បញ្យល ណែ នាំ ឲ្យ ស៊ី ជម្រៅ តាក់ទង ជាមួយ នឹង ក្តី សុបិន របស់ មនុស្ស យើង ហើយ គាត់ អត់ បាន តម្រង ទិស យើង ធ្លាប់ លើ សំណួរ មួយ ដែល ចាស់ ចាស់ គាត់ សួរ ទេ ឪពុក ម្ដាយ យើង ឬ ក៏ លោក គ្រូ អ្នក គ្រូ ហ្នឹង ថា តើ នៅ ពេល ដែល យើង ធំ ឡើង យើង ចង់ ខ្លាយ ទៅ ជា អ្វី ចង់ ខ្លាយ ទៅ ជា នរណា រឿង ចង់ ខ្លាយ ទៅ ជា អ្វី ចង់ ខ្លាយ ទៅ ជា នរណា នេះ វា គឺ ជា ក្តី សុបិន របស់ មនុស្ស អញ្ចឹង តាល់ តែ មនុស្ស មាន ក្តី សុបិន ថា នឹង ចង់ ខ្លាយ ទៅ ជា អ្វី ឲ្យ ពិត ប្រាកដ ទើប អាច ឆ្លើយ ចេញ ប៉ុន្តែ ខ្លះ ក៏ ឆ្លើយ ទាំង មិន ដឹង ទៅ ប៉ុន្តែ ចេះ តែ ឆ្លើយ ឲ្យ ទៅ បាន ចម្លើយ ទៅ អា ហ្នឹង គឺ ជា រឿង មួយ ផ្សេង ទៀត ប៉ុន្តែ សុបិន ដ៏ ពិត ប្រាកដ គឺ ជា បំណង មួយ ដ៏ ធំ នៅ ក្នុង ជីវិត ដែល ខ្លួន ឯង ចង់ សម្រេច បាន គឺ តើ យើង នឹង ខ្លាយ ទៅ ជា នរណា វាគឺជាគោលដៅវាគឺជាក្តីសុបិនរបស់យើងអញ្ចឹងនៅពេលដែលយើងមានអានុងយើងមានអានុងហើយយើងដឹងថាខ្លួនឯងត្រូវរៀនអីយើងដឹងថាខ្លួនឯងត្រូវចូលចិត្តអីព្រោះយើងដឹងថាខ្លួនឯងនឹងខ្លាយទៅជានរណាហើយនៅថ្ងៃអនាគតរបស់យើងបញ្ហាអាចនឹងមកពីយើងមិនបានសិក្សាពីជីវិតរបស់យើងសិក្សាពីជីវិតហ្នឹងគឺតកតឹងជាមួយនឹងមេរៀនផ្សេងផ្សេងដែលតកតឹងជាមួយនឹងជីវិតតកតឹងជាមួយនឹងគោលដៅគឺយើងអត់បានសិក្សាវាបានច្រើនជាយោបល់គឺយើងត្រូវសិក្សាវាតាមរយៈការអានសៀវភៅវាបានច្រើនក៏ដូចជាការស្ដាប់ហ្នឹងក៏ល្អដែរប៉ុន្តែត្រូវតែញសៀវភៅមកងាយជាងសៀវភៅព្រោះយើងចង់ឧទាហរណ៍ថាយើងចង់ដឹងពីបំណងយើងចង់ដឹងពីក្តីសុបិនរបស់យើងយើងចង់ស្វែងរកវាឲ្យឃើញអញ្ចឹងយើងត្រូវតែរៀនឲ្យបានច្រើនត្រូវតែញសៀវភៅតាក់ទងជាមួយនឹងផែនការជីវិតតើតែងសុភៅណាដែលតេតឹងជាមួយនឹងគោដៅមានច្រើនមែនតើនៅលើទីផ្សារមានច្រើននៅក្នុងបណ្ដាគាខ្ញុំដើរទៅគឺឃើញច្រើនណាស់ប៉ុន្តែខ្លាចតែយើងខ្ជិលអានតែប៉ុណ្្នឹងប៉ុន្តែបើសិនណាជាបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាទាំងម្ចាស់សំណួរពិតជាចង់ដឹងហើយមិនទាន់មានគោដៅទេនៅពេលនេះគឺគួរតែទៅរកវាយកមកអានមកព្រោះថានៅក្នុងហ្នឹងគឺលំអិតជាងប្រាប់ពិស្ដាជាងហើយមានសុភៅច្រើនក្បាលដែលយើងអាចអានបានអញ្ចឹងនេះវាគឺជាមូលហេតុមួយដែលធ្វើឲ្យយើងអត់មានសុបិនដែលធ្វើឲ្យយើងគ្មានគោដៅដែលធ្វើឲ្យយើងមិនដឹងថារៀនមុខវិជ្ជាអីព្រោះយើងមិនទាន់មានចំណេះដឹងផ្នែកហ្នឹងឲ្យបានច្រើនអញ្ចឹងគួរបំពាក់បំប៉នខ្លួនឯងរៀនខ្លួនឯងឲ្យបានច្រើនតកតឹងជាមួយនឹងបញ្ហាមួយនេះហើយសំណួរមួយទៀតដែលធ្វើឲ្យយើងអាចរកគោដៅឃើញសួរថាតើខ្ញុំចង់ខ្លាយទៅជានរណាឲ្យពិតប្រាកដចង់ខ្លាយទៅជានរណាចង់ខ្លាយទៅជាអ្វីឧទាហរណ៍ថាចម្លើយដែលយើងចេញមកខ្ញុំចង់ខ្លាយទៅជាមេធាវីឬក៏ខ្ញុំចង់ខ្លាយទៅជាចៅក្រមខ្ញុំចង់ខ្លាយទៅជាព្រះរាជអាជ្ញាខ្ញុំចង់ខ្លាយទៅជាកីឡាករខ្ញុំចង់ខ្លាយទៅជាសិល្បករចង់ខ្លាយទៅជាវិស្វករចង់ខ្លាយទៅជាប៉ូលីសចង់ខ្លាយទៅជាអ្នកជំនួយចង់ខ្លាយទៅជាអ្នកសប្បុរសធម៌ចង់ខ្លាយទៅជាអ្នកច្នៃប្រឌិតដ៏អស្ចារ្យចង់ខ្លាយទៅជាអ្នកជំនាញខាងអសរសាស្ត្រចង់ខ្លាយទៅជាអ្នកតុបតែងខាងដេកគេហដ្ឋានតុបតែងម៉ូដឌីហ្សាញអីផ្សេងៗ
ខ្ញុំចង់ក្លាយទៅជាវិចិត្រករចង់ក្លាយទៅជាបព្វជិតអ្នកបួសចង់ក្លាយទៅជាអាចារ្យចង់ក្លាយទៅជាតន្ត្រីករដ៏ល្បីល្បាញជាពាណិជ្ជករចង់ក្លាយទៅជាមន្ត្រីនៃក្រសួងផ្សេងៗខ្ញុំចង់ក្លាយទៅជាពិធីករពិធីការនីចង់ក្លាយទៅជាជាងជាងម៉ាស៊ីនជាងឈើជាងនេះជាងនោះមានច្រើនចង់ក្លាយទៅជាអីវិជ្ជាបណ្ឌិតចង់ក្លាយទៅជាអ្នកនិពន្ធចង់ក្លាយទៅជាអ្នកផលិតចង់ក្លាយទៅជាសាស្ត្រាចារ្យមានរឿងច្រើនទៀតដែលយើងចង់ក្លាយទៅជាអញ្ចឹងសួរខ្លួនឯងហ่าឲ្យចេញនៅចម្លើយថាចង់ក្លាយទៅជាអីប៉ុន្តែប្រហែលជាយើងសួរពេលនេះមិនទាន់ដឹងថាខ្លួនឯងចង់ក្លាយទៅជាអីទៀតព្រោះយើងរកវាអត់ទាន់ឃើញអត់ទាន់មានអាក្រិកសុបិននឹងអញ្ចឹងហើយជាមតិយោបល់គឺទៅអានសភៅតកតើងជាមួយនឹងការរៀបចំផែនការជីវិតទៅអានសភៅតកតើងជាមួយនឹងគោលដៅជីវិតពួកឯងអាហ្នឹងវាគឺជាគ្រឹះរបស់យើងគឺជា map គឺជាផែនទីដែលប្រាប់ថាយើងគឺចាប់ផ្ដើមចេញដំណើរនេះគឺចេញទៅណាបងប្អូនប្រហែលជាចាប់អារម្មណ៍ចំណុចមួយថាមុននឹងយើងបច្ចេះឡានបច្ចេះម៉ូតូធ្វើដំណើរទៅណាមកណាគឺយើងត្រូវដឹងថាគោលដៅរបស់យើងនៅទីណាហើយទើបយើងចាប់ប្រើបច្ឆេះរៀបចំខ្លួនទៅមិនមែនទាញកតាបទាញមួកទាញអីមកឡើងលើម៉ូតូដាក់លេខទៅហើយមិនទាន់ដឹងថាខ្លួនឯងទៅណាមិនដែលមានបែបហ្នឹងនោះទេអត់មានទេព្រោះដឹងខ្លួនឯងទៅចង់ទៅណាហើយទើបចាប់ប្រើចេញដំណើរទៅអញ្ចឹងដូចគ្នារឿងគោលដៅនេះវាប្រៀបបីដូចជា map មួយអញ្ចឹងដឹងថាខ្លួនឯងទៅណាហើយទើបចាប់ប្រើទៅអញ្ចឹងហើយបានខ្ញុំនិយាយថាវាគឺជារឿងគ្រឹះរបស់យើងដែលយើងចាំបាច់ត្រូវតែចេះចំពោះអ្នកដែលចង់ជោគជ័យចំពោះអ្នកដែលមនុស្សដែលគាត់ចង់ធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ពិតប្រាកដហើយមិនអត់មានគឺទៅស្វែងរកអាហ្នឹងឲ្យឃើញតាមពិតទៅវាមិនមែនជារឿងដែលយើងត្រូវតែចាប់ផ្ដើមធ្វើទេយើងអាចណែនាំក្មេងៗកុំឲ្យហួសពេលធ្វើយ៉ាងណាតម្រង់ទិសគាត់ឲ្យគាត់ស្វែងរកគោលដៅរបស់គាត់ឲ្យឃើញហើយតាំងពីតូចតូចហ្នឹងកុំឲ្យគាត់ធំហើយមិនដឹងថាគោលដៅរបស់គាត់ជាអីប៉ុន្តែសម្រាប់យើងពេលនេះគឺតែស្វែងរកសភៅនោះយកមកអានសម្រាប់យើងនៅពេលនេះគឺទៅស្ដាប់វីដេអូណាដែលពាក់ព័ន្ធទៅជាមួយនឹងការតម្រង់ទិសឬក៏យើងចូលរៀនតាមវគ្គសិក្សាខ្លីៗជាពិសេសគឺគេបើក course ខ្លីៗមួយថ្ងៃឬក៏3ថ្ងៃឬក៏មួយសប្ដាហ៍វគ្គតម្រង់ទិសអីហ្នឹងគឺយើងអាចចូលទៅដើម្បីបានជាគំនិតវាមិនមែនជារឿងដែលបង្កប់បញ្ជាថាយើងត្រូវរៀននេះត្រូវរៀននោះទេប៉ុន្តែយើងនឹងទទួលបានគំនិតជាច្រើនដែលធ្វើឲ្យយើងអាចរើសបានថាអ្វីជាយើងអ្វីជាអ្វីដែលយើងស្រឡាញ់ពេញចិត្តនឹងឯងព្រោះកាលណាយើងមិនទាន់មានគំនិតយើងមិនទាន់ដឹងពីវាបានច្រើនយើងក៏មិនអាចរើសបានដែរយើងក៏មិនទាន់ដឹងតែខ្លួនឯងនឹងចង់អីដែរដូច្នេះវាពាក់ព័ន្ធទៅជាមួយនឹងក្តីសុបិនរបស់យើងបងប្អូនត្រូវមានតេតឹងជាមួយនឹងគោលដៅកាលណាយើងមានក្តីសុបិននឹងគោលដៅហើយទើបយើងរៀបចំផែនការជីវិតរបស់យើងនឹងវាត្រូវរៀបចំផែនការរៀបចំយុទ្ធសាស្ត្ររៀបចំអីនឹងគឺវាជាដំណាក់កាលក្រោយពេលដែលយើងមានក្តីសុបិនក្រោយពេលដែលយើងមានគោលដៅហើយផែនការនឹងវារៀបទៅនឹងគឺរៀបតម្រូវឲ្យធ្វើទៅតាមក្តីសុបិនធ្វើទៅតាមគោលដៅរបស់យើងនឹងវាត្រូវកុំឲ្យវាខុសនឹងឯងកុំឲ្យយើងដើរទៅវាវង្វេងផ្លូវកុំឲ្យយើងដើរទៅវាផ្ទុយអំពីអ្វីដែលយើងចង់វាកាន់តែធ្វើឲ្យគោលដៅនឹងយើងនឹងរត់ទៅឆ្ងាយទៅឆ្ងាយទៅឆ្ងាយទៅពីគ្នាអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាមិនជាក្បោះក្បាយអីសូមអធិស្ឋានផងហើយបើសិនណាជាមានចំណុចខ្វះខាតកោះឆ្កងត្រង់ចំណុចណាហ្នឹងក៏សូមអធិស្ឋានពីបងប្អូនអ្នកដែលកំពុងស្ដាប់ទាំងអស់គ្នាផងហើយសង្ឃឹមថាវានឹងក្លាយទៅជាប្រយោជន៍សម្រាប់បងប្អូនខ្លះខ្លះអរគុណចំពោះការចូលមើលហើយបងប្អូនដែលមានមតិយោបល់អីបន្ថែមក៏អាច comment ក៏ដូចជាចុច like បើយល់ថាវាល្អហើយ share បើសិនណាជាបងប្អូនយល់ឃើញថាមានប្រយោជន៍សម្រាប់មនុស្សផ្សេងផ្សេងទៀតចុច share ទៅតាមបណ្ដាញសង្គមផ្សេងផ្សេងទៅហើយបងប្អូនដែលស្ដាប់ដល់ចប់ជួយ comment ប្រាប់ថាស្ដាប់ដល់ចប់ផងមួយទៀតបងប្អូនដែលចង់បានសភៅគឺសភៅយុទ្ធសាស្ត្រចាញ់រកស៊ីនឹងលក់អនឡាញនៅកម្ពុជាបងប្អូនអាចកម្មង់ទិញតាមរយៈ Telegram ដែលខ្ញុំដាក់លេខនៅលើវីដេអូហ្នឹងនៅលើ screen ហ្នឹងបងប្អូនអាចឆាតទៅដើម្បីបញ្ជាទិញបាននោះបើសិនណាជាបងប្អូនចង់បានសភៅហ្នឹងអរគុណហើយមានសំណួរអីបន្ថែមក៏អាចអញ្ជើញ comment មកបានដែរ
យើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណសូមជម្រាបលា